អរគុណច្រើនភញ្ញាស្ថាបត្យករជាតិក្រុមការងារដូច្នេះគឺយើងនេះគឺជារថយន្តអីសុសុខឌីម៉ាក់ស៊ីងលខេបបើយើងនិយាយភាសាតែគេហៅថាស៊ីងលខេបប៉ុន្តែបើនិយាយគេហៅថាបែបអ្នកនៅជាជនយើងគេហៅថាប្រភេទរថយន្តមួយបាំងដែលរថយន្តនេះវាច្រើនគឺបងប្អូនឃើញតែគេប្រើប្រាស់ច្រើនទៅលើការដឹកទំនិញឯងអត់ស្ូវជាការយកទៅប្រើប្រាស់ជាលក្ខណៈជិះឬជាលក្ខណៈគ្រួសារទេបាទដូច្នេះមុននឹងឈានចូលទៅដល់ ការជម្រាបជូនអំពីលក្ខណៈពិសេសនៃរថយន្តមួយបាំងនេះខ្ញុំសូមធ្វើការដាក់សំណួរទី1សិនបាទដោយសំណួរទី1សួរថាតើក្រុមហ៊ុនខេខេមបូឌីបាននាំចូលនិងចែកចាយរថយន្តPick-up នេះមានប៉ុន្មានប្រភេទដូច្នេះបងប្អូនបានស្ដាប់ពីដើមទីមកគឺបងប្អូនអាចដឹងចម្លើយដែរតើសម្រាប់រថយន្តPick-up ដែលក្រុមហ៊ុននាំ ចូលនឹងចែកចាយនេះគឺតើមានប្រមាណប្រភេទហើយមកដល់ពេលនេះបាទដូច្នេះហើយនេះគឺជាសំណួរទី1អរគុណច្រើនហើយមុននឹងឈានចូលក៏ដូចជាផ្ដល់ពេលវេលាឲ្យកញ្ញាសិតាជំរាបជូនអំពីលក្ខណៈពិសេសនៃរថយន្តនេះក៏សូមឲ្យក្រុមការងារធ្វើការផ្ដិតយករូបភាពនៃគេហៅថារូបភាពនៃរថយន្ត Isuzu នេះទាំងមូលជូនដល់បងប្អូនផងដែរអញ្ជើញ បាទដូចបងប្អូនបានឃើញហើយនេះគឺជាទិដ្ឋភាពទូទៅនៃរថយន្ត Isuzu D-Max Single Cab ឬក៏យើងអាចនិយាយបានថា Isuzu Spark គេហៅថាជាប្រភេទរថយន្ត Pick-up មួយបាំងដែលមានការពេញនិយមច្រើនទៅដល់ការប្រើប្រាស់សម្រាប់ការដឹកទំនិញផ្សេងៗបាទហើយក៏ជារថយន្តមួយប្រភេទផងដែរហើយសម្រាប់បងប្អូនដែលបានឃើញនេះគឺជាប្រភេទរថយន្ត Isuzu មួយបាំងពងមួយ ដែលកញ្ញាស្គិតតាបានជម្រាបឲ្យថារថយន្តនេះគឺវាមានពីរប្រភេតគឺប្រភេទមួយបាំងនិងប្រភេតសំទោសមួយបាំងមានពងមួយហើយនិងពងពីរអញ្ចឹងការជឿរើសគឺតម្រូវទៅតាមការប្រើប្រាស់ក៏ដូចជាតម្រូវការរបស់បងប្អូនផងដែរបាទបាទអរគុណច្រើនដល់ក្រុមការងារដែលបានព្យាយាមការផ្ដិតយករូបភាពដូចខ្ញុំបានជម្រាបជូនអញ្ចឹង រថយន្តដែលខ្ញុំកំពុងតែឈរនៅចិត្តនេះគឺជាប្រភេទរថយន្តមួយបាំងពងមួយសម្រាប់មួយបាំងពងពីរគឺអត់មានខុសគ្នាច្រើនទេបងប្អូនឬគ្រាន់តែខុសកំពុះគ្នាបន្តិចដូច្នេះដើម្បីឈានចូលដល់ចំណុចបន្ទាប់ទៀតសូមឲ្យកញ្ញាស្គិតតាជម្រាបជូនអំពីការរចនានៅផ្នែកខាងមុខនៃរថយន្ត Isuzu មួយបាំងនេះជូនដល់បងប្អូនបាទសូមជួយកញ្ញាចាសម្រាប់បើយើងនិយាយពីប្រភេទ Pick up មួយបាំងវិញ គឺការ design បែបផ្លាយពី model pick up ផ្សេងទៀតផងដែរស្រស់ស្អាតមួយបែបផ្សេងទៀតហើយអ្វីដែលកាន់តែពិសេសទៀតគឺយើងបំពាក់នៅ ប៉ាណាពណ៌ទឹកប្រាក់ពណ៌ប៉ាណាពណ៌ប្រផេះកញ្ញាបាទសំទោដែរលោកសញ្ញូនប៉ាណាពណ៌ប្រផេះដែលរំលេចទៅដោយអក្សរ Isuzu ពណ៌ទឹកប្រាក់ផងដែរដែលបញ្ជាក់ពីភាពធន់រឹងមាំក៏ដូចជាភាពសន្សំសំចៃផងដែរបើយើងនិយាយពីភ្លើងស្តុបខាងមុខនេះវិញគឺជាប្រភេទភ្លើង ไฮไฮเลเจนด์จ้าដែលយើងអាចភ្លឺច្បាស់បានល្អជាពិសេសងាយស្រួលក្នុងសម្រាប់អ្នកចាសម្រាប់អ្នកបើកបរពេលយកផងដែរបាទចុះសម្រាប់ភ្លឺសញ្ញូឆ្វេងស្ដាំវិញគឺមានភាពផ្ដល់សញ្ញាច្បាស់លាស់ហើយងាយស្រួលដែលងាយស្រួលដល់អ្នកបើកបរដែលធ្វើការបញ្ច្រាស់ទិសបាទ អរគុណច្រើនកញ្ញាសម្រាប់ការរៀបរាប់អំពីលក្ខណៈពិសេសនៃផ្នែកខាងមុខអ្វីដែលខ្ញុំចាប់អារម្មណ៍នោះគឺទី1កញ្ញាដឹងថាអ្វីគឺទី1គឺជាមួយនឹងអសអ៊ីសុសាឡាញ់មែនទែនគឺអសអ៊ីសុវត្តទឹកប្រាក់ហើយជាប្រភេទអសផុសហើយបើយើងនិយាយអំពីអសអ៊ីសុវិញវាស្ដាប់ថាឲ្យទៅលើតែអ៊ីសុគឺវាបង្ហាញអំពីភាពធន់រឹងមាំក៏ដូចជាការសន្សំសំចៃទៅលើការប្រើប្រាស់ប្រេងម៉ាស៊ីនហើយអ្វីដែលសំខាន់ ដោយកញ្ញាជាតាបានជម្រាបអញ្ចឹងទោះបីជារថយន្តនេះគឺជាប្រភេទរថយន្តដឹកទំនិញខ្នាតតូចមែនប៉ុន្តែក៏មិនចោលដែរទៅលើខែថាផ្នែកនៃចង្កៀងបំភ្លឺខាងមុខគឺបានបំពាក់មុខជាមួយនឹងប្រភេទអំពូលហៃឡេជែនបាទហៃឡេជែនដែលផ្ដល់ពន្លឺបានច្បាស់ងាយស្រួលដល់បងប្អូនបើកបោនៅពេលយប់ក៏ដូចជាស្ថានភាពផ្លូវលំបាកអ្វីដែលកាន់តែឆ្លាញ់ទៀតគឺអត់ចោលទេទៅលើ Isuzu គឺការឌីហ្សាញផ្នែកខាងមុខនេះគឺយើងមើលចន្លោះខ្យល់គឺវាមានភាពធំទូលាយមែនទែនដែលនៅពេលដែលកញ្ញាដឹងថាការឌីហ្សាញបែបនេះមកគឺវាមានអត្ថប្រយោជន៍ខ្លះដែរ
ចាសម្រាប់ការ design ប្រភេទនេះគឺមានអត្ថប្រយោជន៍ជួយស្អំម៉ាស៊ីនអញ្ចឹងធ្វើឲ្យការបើកបររបស់យើងទោះបីជាយើងប្រើរយៈពេលយូរក៏ដោយក៏ម៉ាស៊ីនយើងអត់ក្តៅដែរបាទត្រឹមត្រូវគឺវាជួយឲ្យខ្យល់ចេញចូលទៅខាងក្នុងម៉ាស៊ីននេះគឺបានច្រើនល្អមែនទែនអញ្ចឹងបងប្អូនប្រើប្រាស់យូរប៉ុណ្ណាក៏ការថាកម្ដៅនៃម៉ាស៊ីនហ្នឹងក៏វាអត់ក្តៅដែរបាទដូច្នេះចំណុចបន្ទាប់ទៀតសូមរំអារម្មណ៍បងប្អូនទស្សនិកជនទៅតាមដានជាមួយខ្ញុំតាក់ទងជាមួយនឹងផ្នែកនៃម៉ាស៊ីនរបស់រយន្ត Isuzu D-Max Spark មួយបាំងនេះវិញបាទសូមជួយបាទសូមខាងបច្ចេកទេសកាមេរ៉ាជួយចាប់ទិដ្ឋភាពទូទៅនៃផ្នែកនៃម៉ាស៊ីនបាទអរគុណច្រើនសម្រាប់រថយន្ត Isuzu D-Max Spark មួយបាំងនេះបានបំពាក់មកជាមួយនឹងប្រភេទម៉ាស៊ីន Isuzu DDI Blue Power ដែលបងប្អូនដឹងហើយថាតកតងទៅនឹងគុណសម្បត្តិនៃ DDI Blue Power នេះគឺជួយបានច្រើនមែនទែនទៅដល់បរិស្ថានទីមួយគឺជួយឲ្យដំណើរការនៃម៉ាស៊ីនទាំងមូលនឹងមានសភាពស្ងាត់ហើយនឹងស្ទុះជាងមុនហើយអ្វីដែលសំខាន់គឺជួយដល់បរិស្ថានទៅលើការកាត់បន្ថយផ្សែងនិងក្លិនមិនល្អបាទហើយទី3ហ្នឹងគឺជួយគេថាជួយសន្សំចំណាយទៅដល់ការប្រើប្រាស់ប្រេងម៉ាស៊ីនបាទហើយអ្វីដែលសំខាន់គឺរថយន្តនេះគឺជាប្រភេទរថយន្តម៉ាស៊ីនគេថាម៉ាស៊ីន4ថាទៅម៉ាស៊ីន4ចឹងហ្នឹងបាទម៉ាស៊ីន4ហើយគឺជាដែលមានកម្លាំង 1.9L និងកម្លាំងសេះ 150 horsepower បាទអញ្ចឹងគឺបើយើងនិយាយអំពីកម្លាំងម៉ាស៊ីនវិញគឺទូចមែនទែនហើយបើយើងនិយាយអំពីការបង់ពន្ធផ្លូវវិញក៏វាជួយសន្សំសំចៃបានច្រើនផងដែរបាទខ្ញុំសូមជួយចាប់ឲ្យអស់ទៅលើទស្សនវិជ្ជានៅផ្នែកខាងនេះបាទផ្នែកខាងក្នុងនៃម៉ាស៊ីនហើយបាទសូមបញ្ជាក់ផងដែរថារថយន្តនេះគឺជាប្រភេទរថយន្តលេខដៃដែលដំណើរការដោយលេខដៃចំនួន6លេខបាទដូច្នេះសូមអនុញ្ញាតនាំកញ្ញាសៀតាក៏ដូចជាបងប្អូនទស្សនិកជនទៅទស្សនាអំពីភាពប្រណិតនៅផ្នែកខាងក្នុងវិញម្ដងបាទសូមតម្លាក់នេះចុះវិញបាទសូមបាទអរគុណចឹងសូមនាំបងប្អូនមកមើលផ្នែកខាងក្នុងនេះវិញបាទសូមអធិស្ឋានផងដោយសារតែរថយន្តនេះគឺទើបតែនាំចូលមកដល់ហើយក៏យើងបានយកមកធ្វើការធ្វើជាបទបង្ហាញជំនាញជូនដោយរថយន្តនេះគឺបងប្អូនឃើញថាជាប្រភេទរថយន្តមួយបាំងអញ្ចឹងគឺយើងអង្គុយបានតែផ្នែកខាងមុខទេបាទដោយកៅអីគឺបងប្អូនអាចជំនាញជូនបានកៅអីនេះគឺជាប្រភេទកៅអីស្បែកបាទកៅអីស្បែកពណ៌ទឹកប្រាក់ហើយបើយើងនិយាយអំពីការ design ផ្នែកខាងក្នុងវិញគឺវាមានភាពធំទូលាយมันខុសពីអំពីរថយន្ត Isuzu ដទៃទៀតទេបាទបើយើងមើលមកខាងនេះវិញគឺយើងមានដូចជាសំឡាងអង្គុយតិចបាទសំឡាងអង្គុយតិចនេះគឺកន្លែងសម្រាប់បងប្អូនធ្វើការដាក់ឥវ៉ាន់គឺឃើញថាមានភាពធំទូលាយហើយគ្រប់រថយន្ត Isuzu ទាំងអស់គឺបានភ្ជាប់មកជាមួយនឹងថាដល់ Owner Manual Book សៀវភៅណែនាំពីការប្រើប្រាស់ផងដែរបាទដូចជាខ្ញុំបានជម្រាបជូនបងប្អូនអញ្ចឹងថារថយន្តនេះគឺជាប្រភេទរថយន្តលេខដៃដែលយើងប្រើប្រាស់បាន6លេខហើយខាងនេះវិញគឺជាប្រភេទហ្វ្រាំងដៃបើយើងនិយាយអំពីផ្នែកកៅអីវិញគឺឃើញថាការ design មកគឺវាមានភាពធំទូលាយហើយស្បែកនេះបើយើងនិយាយថានេះទៅក៏វាងាយស្រួលទន់ដែលយើងពេលយើងចាប់កាន់ទៅមានភាពស្រស់ស្អាតដោយសារតែក្រុមហ៊ុនក៏ដូចជារោងចក្រយល់ឃើញថាការ design ទៅលើផ្នែកអង្គុយក៏ជាផ្នែកមួយនៃគេហៅថាសុវត្ថិភាពផងដែរបើសិនបើជាការអង្គុយរបស់យើងអាយ៉ាប័ណ្ណនៃការអង្គុយពីបើកបររបស់យើង design មកមិនបានល្អមិនបានត្រឹមត្រូវទេគឺធ្វើឲ្យពេលដែលយើងបើកបរមានភាពនឿយហត់អញ្ចឹងវាអាចបង្កគ្រោះថ្នាក់ជាយថាហេតុបាទអញ្ចឹងសូមនាំអារម្មណ៍ខាងកាមេរ៉ាជួយមកផ្នែកតាប់ឡូនេះវិញបាទដោយសារយើងបានប្រើសោចាក់ទេបាទចង់ជម្រាបជូនបងប្អូនតាក់ទងទៅនឹងផ្នែកអេក្រង់ MID បាទផ្នែកអេក្រង់ក៏ដូចជាផ្នែកកុងទ័រវិញយើងឃើញថានៅពេលដែលបើកបរទៅគឺវាមានភាពស្អាតស្អាតមែនទែនដែលបញ្ជាក់អំពីគេហៅថារង្វិលជុំម៉ាស៊ីនបានល្អហើយមួយវិញទៀតគឺផ្នែកកុងទ័រល្បឿនក៏បង្ហាញព័ត៌មានបានច្បាស់គឺបើកបរនៅពេលយប់គឺយើងងាយដឹងថាយើងប្រើប្រាស់ល្បឿនប៉ុណ្ណាអ្វីដែលចាប់អារម្មណ៍ទៅលើប្រភេទរថយន្ត Isuzu មួយបាំងនេះវិញគឺនៅតែបានភ្ជាប់មកជាមួយនឹងអេក្រង់ MID ចំនួន4 inch
đây chia miễn sản phẩm phiếu trong ca để đo qua miền ban cho bác từ lừa cầm rất này cả vào cầm tốt đo qua miền ban cho bác từ lừa cầm rất bình mà suốt nơi con ông rất gần bao nhiêu cái đôi chia cầm đầy hay là cầm đầy này mà xin để dân bàn vào phải hỏi à với đại căn ra biển xe nơi chuyển nơi cả đá này cứ vi chia một hết cái hai ta sport ship transmission đây miễn sản phẩm phiếu trong ca để đo qua miền chun bong phố nơi pena để dương tận đo là bươn mũi để bị xóm xóm trong ca để châu lên chắc là phê sinh chỉ dân phim thêm một lần đợt tí phê để dân châu lấy cái dân của bạn xa mát là phê nha dân cua để châu lấy bằng hai mà tay dân vô nít là phê nha đầy là bươn dân rút đo cục là bươn để châu lấy thông mây hói cư viên đang đo qua một miếng mũi thả dân cục con ác vay châu lấy thông mây thế sao cho nên cái gì lệch đại bằng này bà chân này càng nông cư dân miên bằng nâng hơi cơ sông nò rộng bóng ôn từ tu sân án này càng cơ bao dân vịnh bà ở quân trang một cô tôi sẽ lấy chuyên rồi như cái nhà chia tác bàn khứa như thế này ông pi ca đi sang này càng mục và đôi chụp này mà xin cái đôi chụp này càng khó nông chìm sách cứ nhập trao vào rộng từ lời cái đoạn em ai đi trong tầm đồng từng đợt dân SUV từng đợt dân pick up bằng thang một đen thì cứ cơ muốn ở đây chào thì từ lời bảo phê để càng buôn ý nhưng tại sao mình sẽ mặt được phía buôn trong ca để đọc qua miền tờ đoàn bằng bộ đôi chân là bà bà ở quân trang từ đây mà tốt trong ai cái nhà sẽ chia ta chụp nghiệp chu đồng pi ở cái hai ta bồng vai này trong càng cao như vậy ចាសស្បៀបប្រវែងត្រង់ខាងក្រោយនេះគឺយើងមានប្រវែងរហូតដល់ 2m3 ដែលមានអីយើងហប់ក្បាលយើងហប់ក្បាលយើងហប់ចាប់ពីធុងខាងក្រោយមកលោកសិងួនចាពី 2m3 បាទចាហើយធំទូលាយើងអាចទុកឯបានបានច្រើនជាពិសេសនោះគឺយើងមានរីងជីណលបេតឡាញ័រមកស្រាប់ពីខាងរោងចក្រហើយចាអញ្ចឹងបងប្អូនតែចង់បាច់ចាំចំណាយពេលនឹងបន្ថែមទៅបេតឡាញ័រឯងចាហើយអ្វីដែរ ពិសេសកាន់តែពិសេសទៀតនោះគឺសម្រាប់ទម្ងន់ទុកវិញគឺយើងទុកបានរហូតដល់690ចិត្តសិបគីឡូជាការរីកមិនពីខាងហោចាក់ដែរប៉ុន្តែអ្វីដែលជាបទពិសោធន៍របស់អតិថិជនផ្ទាល់ប្រើប្រាស់ផ្ទាល់នោះគឺគាត់អាចដឹកចន្លោះពី1តោនទៅ1តោនកន្លះបាទអានេះគឺបទពិសោធន៍នៃការបើកសន្ទុះទុកឬក៏ដឹករបស់អតិថិជនដែលគាត់ទិញយកទៅហើយបាទដូច្នេះអ្វីដែលចាប់អារម្មណ៍ផ្នែកខាងក្រោយដូចកញ្ញាចិត្តាបានមានអញ្ចឹងគឺវែងត្រង់គឺវិញ
hai thà phổ phết bệt lai nhờ lưu cơ hai thà thông chùa để dùng khác cứ ăn miên tì bản thân để dùng cứ bán shop một chiếc mùi đường bệt lai nhờ original vừa đông chạm toa tay mà đòn ai xua thà thương mách bản đăng thà vi original chân bông phôn ạch mứa thằng công ca nghe ạch chùi chạm tình máu bà dùm em bệt lai nhờ để chi original bị kháng đông chạm cứ miên ả sọ Isuzu màu toa tay mà đòn bà nì cứ chi ả sọ Isuzu chân bông phôn tinh cho tất ạch và bạn ca đào đầu tinh thay thông chùa ấy và thay thế tì ở cân tràn hay sản phẩm bình dương và phê mỗi bằng đi đá cứ bông ôn tinh dọc tứ ở sông túc bà bông ôn tinh dọc tứ cứ à tháp phải doi nơi ca pra quên cứ và sân bà sản phẩm bông ôn để chia mà trả chi và cam đôi chia xã kia và sân bà tùm ninh là bông ôn cứ chia và phê cái hai thà tùm ninh chút Australia class C tốc tê hay class B để đặt mau từ cho từ liên với thời khôi quân là phiêu tùm ninh bông ôn ai dọc tơ đồng láng thôi chỉ tu xuống một bà cũng như một bản nhưng bông bông cũng chưa phải tụm nén để tơ ca ca class C làm bay đã xa nơi quân ở phía tụm nén ngày ban lõn lúc bông bông anh do tới đồng lá thôi chỉ tu được chạm bàn cảm muốn nhưng lư ta tha to tập phổ phê lan mà ca ta mà tao nhưng còn mà tao cả lại ai trong tư mà đưa vô tới tập lán trung ban mà ta sẽ làm lán đi chứ ai vô tới tập lán trung ban được cái này bà vậy đã sầm khăn xây tiền nữa cứ đợt vô nấy cứ bia miên đưa cái nhà xia ta ban thì biết mấy cái dương ai đưa tụm nén ban trai mền tên tốt người phi tụm nén tốt cứ ban trai ấn mền tên hay xạ xong chia phổ phê lan đặt tụm nén hay đây để xa tới đợt vô nấy ai chả ra cho được thông tin không bàn và đời tham mình kết p về lý nữa với mà dương giờ pi chữ ba chả ra cho thông tin campuchia cứ đợt vô để bia ai chả ra cho ban từ lâu từ ta phổ phê tụm nén này đợt vô bao tụm nén na để biết tụm nén khăng mền tên đôi chỉ chắp bị bay to cả lát lang tới và ta chỉ bắt được chỉ ở ai chỉ đã cho trong công ban đây là về thế ngày tương đương ai chỉ đã cho ban là về dục và đây sản phẩm là do ni vinh bong bốn ở đây và đóm từ dương ai chơi chỉ đã cho ban đòi mình miền ca hay ruồi và họ quân cho ra được trên này đi cứ chỉ được dương sản phẩm ca đang cầm nhanh được trên này xong một bài ở đóm bong bốn từ tu sơn na chỉ muốn được dương làm cua sa lang vinh và đóm bạn
Bà ông quân tràn cả nhà chia ta chân trong trong chuẩn bị của nhà chia ta đã tha rồi chỗ này cả nhà gặp phong để cho nên các bạn ấy cứ chia vào phê rồi dùng Isuzu D Max đại miên tổng phong mà xin bay cho sơn ở vào phê lấy ô tô đại prapra ban sản phẩm chỉ là cả nhà tour xa cả đôi chỉ cả prapra sản phẩm cao đặc tùm linh mình tinh mình tuột sản phẩm đại bông ông con trâu chất là cả nhà phơi ngay hay trâu chất đặc tùm linh trà đó cả nhà bà ông quân tràn được chưa mình lấy thế thì mua nâng ca chúng biết chun để tôn tại của mẫu sân từ lời và phần một đơn đi đôi chân này cái nhà chúng ta ai chuẩn bị bán thật ta rồi dùng Isuzu D Max bây giờ số ở này miền của mẫu sân là bay bị xét là sao này cha bất chỉ ở con mình tên lộc sinh ngôn hai cứ chia vậy đang nhóm trong chuẩn bị chun là tệ để chôn phong đá ba sao mẹ tập hết mà sân bay cho sâu ní đầm lại dương chun nó không sập đá đi bị xét cứ đầm lại nơi trăm tại bay xong tốt cứ buồn mến buồn phan pram rồi hai dương cặp đôi chun nó extra promotion đôi chia free chun là slot lệ slot lệ đại chi tập hết slot lệ về hay đo chun là ca phát đồ pre mà sân chun là hot ban đo tổ bốn đó hai dân cặp đo chun là ca thì nhiều pi rong chạy là giá bay bay chín năm được cặp đập phơn cái lỗ chun phong đài cơ sở mẹ bông cô này quan biên ra là sản chất chua xa tích hay có thở ca thưa đồng nai mình chấp bách thở ca tập hết phô bia từ đó đi có bông pi chứng cứ sản nai từ lâu mà sân bôi chân buồn bệnh ta đồng lại thì sẽ lỗ chun sau này không mà đại nhà Prasan ba môi cho vốn dân can tay chun đầm lại pizza tham tiệt mòn cứ nơi tay đầm lại bay mến làm bay pon làm bay rồi tay phần nó hay xem rạp extra promotion cứ dân đo chun đôi tầm hôm mà xin bay cho zone phong đài ba phần chi tiết thì mình tên hay tầm đuôn có đôi chân miền cầm nót về liên cao đo chun cầm miền cầm nót được cái gì để chia sẻ Prasan bảo bông ôn tươi cả phần phê đặt dân xem rạp đặc nạc cua xá bông ôn ai tươi cả dọc chơi dọc ban chuẩn bị năng đặt pick up ពីបាងនេះតែមានពីរជំរើសប្រភេទម៉ាស៊ីន 3.0 និងប្រភេទម៉ាស៊ីន 1.9 ប៉ុន្តែបើសិនជាបងប្អូនត្រូវការទៅលើប្រភេទរថយន្តដឹកទំនិញខ្នាតតូចបងប្អូនអាចធ្វើការជ្រើសរើសបានជាមួយនឹងរថយន្ត Isuzu មួយបាងកន្លះដែលមានតែមួយប្រភេទទេទៅលើគេថាពង2ប៉ុន្តែបើសិនជាបងប្អូនត្រូវការរថយន្ត Isuzu មួយទៀតគឺប្រភេទមួយបាងដែលបងប្អូនអាចមានពីរជំរើសដូចគ្នាគឺពង1និងពង2ទៅតាមតម្រូវការនៃការប្រើប្រាស់របស់បងប្អូនផងដែរបាទសម្រាប់ព័ត៌មានបន្ថែមក៏ដូចជាតម្លៃនៃរថយន្ត Isuzu មួយបាំងនិងមួយបាំងកន្លះនេះបងប្អូនអាចធ្វើការតាក់ទងមកកាន់ក្រុមការងារផ្នែកលក់របស់ក្រុមហ៊ុន K Cambodia ឬក៏ទំនាក់ទំនងសំទោសឬក៏អញ្ជើញមកទស្សនារថយន្តក៏ដូចជាសាកសួរព័ត៌មានដោយផ្ទាល់នៅក្នុងក្រុមហ៊ុន K Cambodia ផ្ទាល់តែម្ដងដែលមានសូរូមនៅតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីនិងនៅទល់មុខនៅអាកាសយានដ្ឋានភ្នំពេញអន្តរជាតិឬក៏ទំនាក់ទំនងមកខ្ញុំទាំងពីរនាក់ដែលមានលេខទូរស័ព្ទនៅលើអេក្រង់ផ្ទាល់តែម្ដងបាទអរគុណច្រើនមែនទែនបងប្អូនឃើញថាយើងមាន model line up ច្រើនហើយសម្រាប់បងប្អូនដែលមានសមាជិកច្រើនហើយអត់ចូលចិត្តលក្ខណៈរថយន្ត pick up ទេតែចង់បានលក្ខណៈ SUV រថយន្តក្លុបថាតែក្លុបហ្នឹងស្រួលស្ដាប់តិចឬក៏យើងនិយាយវិចារចែកតិចថាតែ SUV ហ្នឹងក៏ខាងក្រុមហ៊ុនមានផងដែរសម្រាប់ពណ៌សម្រាប់ stock គឺអត់មានការព្រួយបារម្ភទេសម្រាប់ពណ៌យើងលក់តម្លៃដូចគ្នាហើយសម្រាប់ stock គឺបងប្អូនត្រូវការពេលណាគឺយើងមានពេលនឹងអត់ប្រវត្តិក្នុងការរងចាំតម្លៃចរចាគ្នា promotion ចរចាគ្នាបានអរគុណច្រើនកញ្ញាឃើញថាពេលវេលាក៏ដូចជាឈានចូលដល់ទីបញ្ចប់ហើយតែមុននឹងបញ្ចប់ហើយនឹងឲ្យកញ្ញាសុជាតាជំរាបលាក៏សូមអនុញ្ញាតដាក់នៅសំណួរចុងក្រោយតើរថយន្ត Isuzu មួយបាំងឬក៏រថយន្ត Isuzu D Max Spark មួយបាំងមានទំហំម៉ាស៊ីនប៉ុន្មាន L បាទសំណួរងាយងាយបាទដូច្នេះសូមបងប្អូនធ្វើការឲ្យគ្រប់លក្ខខណ្ឌហើយនឹងឆ្លើយនៅចម្លើយដែលត្រឹមត្រូវក្រុមការងារនឹងធ្វើការត្រួតពិនិត្យនិងប្រកាសជូននៅថ្ងៃច័ន្ទដល់សប្តាហ៍ក្រោយសម្រាប់អ្នកដែលឈ្នះអរគុណច្រើនពេលវេលាឃើញថាក្រុមការងារក៏គាត់លើកដៃមកថាដល់ពេលសំគូហើយតើជាចុងក្រោយកញ្ញាមានអ្វីជាការជំរាបលាពីបងប្អូនអតិជនចាជាចុងក្រោយផងដែរនាងខ្ញុំសូមធ្វើការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសម្រាប់អតិថិជនដែលបានតាមដាននៅកម្មវិធី live ផ្ទាល់តាំងពីដើមកម្មវិធីរហូតដល់បញ្ចប់កម្មវិធីផងដែរដូច្នេះហើយនាងខ្ញុំសូមប្រសិទ្ធពរជ័យអតិថិជនទាំងអស់ឲ្យជួបតែសេចក្តីសុខគ្រប់ប្រការចាសូមពរដែរអរគុណច្រើនខ្ញុំក៏សូមពរដូចគ្នាដែរអរគុណច្រើនសម្រាប់កញ្ញាសៀតតាងក្នុងការជូនពរជ័យទៅដល់បងប្អូនអតិថិជនហើយសម្រាប់វត្តមានរបស់ខ្ញុំបាទសិង្ហួនដែលជាទីប្រឹក្សាផ្នែកលក់របស់ក្រុមហ៊ុន K Cambodia ហើយក៏ជាសប្តាហ៍ទី10ដែលបងប្អូនបានឃើញវត្តមានរបស់ខ្ញុំនៅក្នុងកម្មវិធីផ្សាយផ្ទាល់នេះហើយក៏ជាសប្តាហ៍ចុងក្រោយរបស់ខ្ញុំបាទផងដែរដែលត្រូវជម្រាបលាពីបងប្អូនត្រឹមសប្តាហ៍នេះសម្រាប់សប្តាហ៍ក្រោយបងប្អូននឹងបានជួបជាមួយនឹងបុគ្គលិកផ្នែកលក់ដទៃទៀតដែលក៏នឹងចូលខ្លួនមកធ្វើការជម្រាបជូនទៅនឹងប្រធានបទផ្សេងៗថ្មីៗផ្សេងៗល្អ
ລາວນີ້ປន្តែជំរាបលាទៅប៉ុន្តែជំរាបលាតែកម្មវិធីផ្សាយផ្ទាល់ទេតទៅទៅនឹងវីដេអូផ្សេងផ្សេងដែលយើងមានគម្រោងក្នុងការផលិតហ្នឹងគឺខ្ញុំនៅតដែលអរគុណច្រើនហើយជាចុងក្រោយក៏សូមក្រៅរំលឹកទៅដល់បងប្អូនក្នុងការដែលចូលរួមរក្សានៅអនាម័យដើម្បីបញ្ជាអំពីការរីករាលដាលឬក៏ដូចជាការចម្លងទៅនឹងជំងឺកូវីដ-19 ហ្នឹងនៅក្នុងប្រទេសកម្ពុជានឹងចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បី ចូលរួមទប់ស្កាត់ក៏ដូចជាកាត់បន្ថយនៅអត្រាគ្រោះចរាចរណ៍ជាមួយនឹងរដ្ឋាភិបាលក៏យើងផងដែរដូច្នេះសម្រាប់វត្តមានរបស់ខ្ញុំបាទសេងួននិងនាងខ្ញុំសុជាតាបាទពួកខ្ញុំទាំងពីរសូមអនុញ្ញាតថ្លែងអរគុណក៏ដូចជាសូមជម្រាបលា